តើការហូបឈាមតាមគូសុខសិនជាជំងឺដុំបាក់ទាំងអស់ឬទេការហូបឈាមតាមគូទាំងអស់មិនដូចគ្នាទេហើយក៏មិនមែនបណ្ដាលមកពីជំងឺដុំបាក់ទាំងអស់ដែរផ្ទុយទៅវិញវាអាចបណ្ដាលមកពីជំងឺមហារីកវិញក៏មានសូមប្រុងប្រយ័ត្នទីមួយអ្វីទៅជាជំងឺមហារីកពោះវៀនគូត Cancer on the rectal ជាប្រភេទជំងឺដុះដុំសាច់ឬដុំប៉ៅនៅជុំវិញរន្ធគូទនិងក្នុងប្រហោងគូទទីពីររោគសញ្ញាដែលជួបញឹកញាប់រួមមានចុកពោះខ្សោយអស់កម្លាំងការបាត់ជើងធំមានការប្រែប្រួលខុសប្រក្រតីដូចជាពិបាកបាត់ជើងធំទល់លាមកឬរាគរួសញឹកញាប់ជាដើមជួនកាលមានលៀនចេញដុំសាច់មកក្រៅជួនកាលមានលក្ខណៈដូចដុំបើកគូទឬមានដុំសាច់ដុះជុំវិញរន្ធគូទខុសធម្មតាដែលអាចច្រឡំជាមួយជំងឺផ្សេងជាពិសេសជំងឺដុំបាក់ជាដើមទី3ការព្យាបាលការព្យាបាលតម្រូវឲ្យជួបពីគ្រូជាមួយក្រុមគ្រូពេទ្យជំនាញផ្នែកវះកាត់ពោះវៀននិងមហារីកមានតែការព្យាបាលដោយវិធីវះកាត់តែប៉ុណ្ណោះដែលជាជម្រើសត្រឹមត្រូវបំផុតក្នុងករណីដំណាក់កាលដំបូងនៃជំងឺហើយដុំសាច់មហារីកមានទំហំតូចខ្លះគេអាចព្យាបាលដោយ endoscopy ដែលមិនចាំបាច់វះកាត់ធំអ្នកជំងឺមិនចាំបាច់សម្រាប់ពេលយូរនិងមិនប៉ះពាល់ដល់ពោះវៀនដូចនេះបើលោកអ្នកមានបងប្អូននិងគ្រូសាមានធ្លាក់ឈាមឬមានដុំសាច់ខុសពីធម្មតាសូមបងប្អូនមកពិគ្រោះជាមួយវេជ្ជបណ្ឌិតជំនាញឯកទេសដើម្បីធ្វើការពិគ្រោះនិងស្វែងរកវិធីការពារកុំឲ្យមានការយឺតយ៉ាវក្នុងការព្យាបាលដែលអាចឲ្យមានគ្រោះថ្នាក់ដល់ជីវិត។